បាទអរញ្ញាតគ្រប់ជ្រាបសួរបងប្អូនបងប្អូនទាំងអស់គ្នាសូមស្វាគមន៍មកកាន់វីដេអូថ្មីរបស់ខ្ញុំបាទថ្ងៃនេះខ្ញុំនៅអារម្មណ៍បងប្អូនបងប្អូនមកទស្សនានៅទិដ្ឋភាពនៅសួនឯករាជ្យដែលបងប្អូនបងប្អូននាំគ្នាមកហាត់ប្រាណហើយនេះគឺទិដ្ឋភាពហាត់ប្រាណរបស់បងប្អូនបងប្អូនទាំងអស់គ្នានៅក្នុងពេលល្ងាចហើយក៏សូមឲ្យបងប្អូនបងប្អូនជួយ Subscribe នៅ Channel ខ្ញុំបាទមួយផងដើម្បីចែកចាយទីកន្លែងផ្សេងផ្សេងដូចជានៅក្នុងក្រុងកសិយនុហៅថាខេត្តកំពង់សោមយើងនឹងបងប្អូនបងប្អូនទាំងអស់គ្នាហើយនេះជាទិដ្ឋភាពពួកគាត់ហាត់ប្រាណបន្តមកទៀតនេះគឺទិដ្ឋភាពកន្លែងសួនឯករាជ្យនឹងបងប្អូនបងប្អូនទាំងអស់គ្នាគឺកន្លែងក្មេងយោទងយោអីចឹងមកណាហើយនេះគឺទិដ្ឋភាពមានដើមឈើមានថ្មមានអីចឹងមកមានកន្លែងជីកទងមានកន្លែងស្លាយលំអិលមានកន្លែងឡើងអីចឹងមកហើយនេះគឺមានថ្មមានអំពងស្ទោវិញចឹងមកហើយនេះជាទិដ្ឋភាពនៅតាមផ្លូវបងប្អូនបងប្អូនទាំងអស់គ្នាហើយវីដេអូនេះគឺយើងថតនៅក្នុងពេលល្ងាចអញ្ចឹងហើយអត់មានពលឺថ្ងៃរៀបលិចអីទេហើយនេះជារូបកាយយ៉ាងលះរបស់សម្ដេចអើសម្ដេចម៉ែហើយនឹងព្រះកណ្ណាសេហមនីអញ្ចឹងណាបងប្អូនបងប្អូនទាំងអស់គ្នាហើយនេះទិដ្ឋភាពដើមឈើហើយមានស្ទោមានអីហើយកន្លែងហ្នឹងគឺស្លាស់ល្អណាបងប្អូនបងប្អូនទាំងអស់គ្នាហើយនេះគឺទិដ្ឋភាពដែលយើងអាចជីកង់ជីអីដើរហាត់ប្រាណអីចឹងណាហើយមានក្មេងៗមកលេងយោទងមកស្លាយមកជីសេះអីចឹងតែនេះគឺពលសកម្មភាពពួកគាត់ដែលយោទងយោអីចឹងណាពុកម៉ែបងប្អូនទាំងអស់គ្នាហើយនេះគឺហ្នឹងហើយពុកម៉ែបងប្អូនទាំងអស់គ្នានេះគឺទូមានស្លាយមានអីចឹងមកហើយនេះគឺទិដ្ឋភាពដែលមកប្រុសគាត់យោទងហើយមានអូនដែរអីចឹងមកពុកម៉ែបងប្អូនទាំងអស់គ្នាហើយវាទិដ្ឋភាពថ្មអីចឹងណាហើយបងប្អូនបងប្អូនទាំងអស់គ្នាអាចមកតាមដានប្រាណក៏ដូចជាការកំសាន្តដើរលេងអីចឹងអាចមកទីកន្លែងនឹងបានហើយខ្ញុំណែនាំឲ្យបងប្អូនបងប្អូនតាមបងកូនមកលេងមកអីចឹងមកពេលថ្ងៃសៅរ៍អាទិត្យអីចឹងណាបងប្អូនបងប្អូនទាំងអស់គ្នាហើយនេះគឺកម្មវិធីមេឃ្មេងអូនអូនតូចតូចបន្តពីនឹងមកយើងក៏បានមកមើលរូបសំណាក់លោកយាយម៉ៅនៅក្រោមតាមពលទីប្រកអីចឹងដែរបងប្អូនបងប្អូនគ្នានេះគឺរូបសំណាក់ដូចណាហើយនេះគឺទីធ្លាកន្លែងបងប្អូនដែរហាត់ប្រាណអីចឹងដែរបងប្អូនបងប្អូនគ្នាហើយនឹងហើយបងប្អូនបងប្អូនគ្នាហើយនេះគឺស្ទូបយុវជនពលីដែលអត់នឹងថាពលីដែរស្អីទេប៉ុន្តែគឺគេមានស្ទូបដែរនៅស្ទូបនឹងមួយបាទហើយនេះកន្លែងណាកន្លែងជប់ជុំអីចឹងណាបងប្អូនបងប្អូនគ្នាគឺទីធ្លាស្លាស់ល្អហើយមានកន្លែងចតឡានចតតូវអីចឹងមកហើយនៃបងប្អូនបងប្អូនទាំងអស់គ្នាគឺថាការលម្អនឹងគឺកាន់តែស្អាតស្អាតកាន់តែទាក់ទាញភ្ញៀវជាតិនិងអន្តរជាតិមែនតើនេះគឺច្រកចូលស្ទូបនឹងឯងបងប្អូនបងប្អូនទាំងអស់គ្នាហើយនេះគឺរូបតន្សាយរូបអីចឹងមកបាទបងប្អូនបងប្អូនទាំងអស់គ្នានេះគឺរូបតន្សាយកាលដែលឆ្នាំថោះណាបងប្អូនបងប្អូនទាំងអស់គ្នាហើយគឺមានការតែប្រែលម្អទៀតហើយនេះគឺទិដ្ឋភាពម៉ែបងប្អូនពួកគាត់មកហាត់ប្រាណអីចឹងពេលល្ងាចឡើងពេលព្រឹកពេលល្ងាចពេលព្រឹកអីចឹងបាទនេះពុកម៉ែបងប្អូនដល់ខ្ញុំមកទៅពីគាត់រំយ៉ាងសុខស្ងាត់តែត្រូវចង្វាក់ភ្លេងទៀតលើកដៃលើកជើងអីចឹងមកបាទហើយនេះគឺទិដ្ឋភាពនៅកន្លែងរូបសំណាក់ព្រះពុទ្ធបដិមាបងប្អូនដល់គ្នាហើយមានពីព្រោះគេអីហើយបងនេះគឺគាត់ដើរហាត់ប្រាណអីចឹងមកបាទពុកម៉ែបងប្អូនដល់គ្នាហើយនេះគេនៅខ្ពស់ណាស់បងប្អូនហើយនេះគឺរូបសំណាក់ប្រាសាទព្រះវិហារដែលគេដាក់ចូលជាបតិកភណ្ឌហ្នឹងគឺយើងធ្វើរូបតំណាងទេបងប្អូនបងប្អូនទាំងអស់គ្នាចឹងហើយបងប្អូនបងប្អូនទាំងអស់គ្នាអាចមកថតរូបលេងអីចឹងបានបាទនេះគឺរូបសំ
ដូចអាតោរូបនាគខ្លោងទ្វារអីចឹងមកបានហើយមើលតែស្អាតស្អាតតាក់ទាញភ្ញៀវជាតិនិងអន្តរជាតិហើយក៏ជាវប្បធម៌ខ្មែរមួយយ៉ាងល្អដែរពុកម៉ែបងប្អូនទាំងអស់គ្នាហើយនេះគឺរូបសំណាកអក្យសាវករបស់សម្មាសម្ពុទ្ធអីចឹងណាមិនស្អាតជាស្គាល់ច្បាស់ដែរពុកម៉ែបងប្អូនទាំងអស់គ្នានេះគឺរូបសង្ឃបិណ្ឌបាតអីចឹងមកបានពុកម៉ែបងប្អូនទាំងអស់គ្នាហើយនេះគឺរូបគេហៅស្អីដែរពុកម៉ែបងប្អូនទាំងគ្នាវាផ្លេចបាត់ហើយហើយមានរូបគេហៅស្អីទាំងនេះទេបាទខ្ញុំមិនដឹងដែរចឹងពុកម៉ែបងប្អូនអាចប្រាប់បានហើយនេះរូបអាចបសម្មាសម្ពុទ្ធឬក៏ពុទ្ធបដិមាដែរត្រង់គង់នៅក្រៅពោធិព្រឹក្សហើយមានអ្នកនៅហើយពុកម៉ែបងប្អូនទាំងគ្នាហើយវីដេអូនេះក៏មានតែប៉ុណ្្នឹងដែរពុកម៉ែបងប្អូនទាំងគ្នាមានតែការចែករំលែកប៉ុណ្្នឹងទេក៏សូមអរគុណពុកម៉ែបងប្អូនដែលបានតាមដានទស្សនាវីដេអូនេះតាំងពីដើមរហូតដល់ចប់បាទអរគុណជម្រាបលាពុកម៉ែបងប្អូនទាំងគ្នាជួបគ្នានៅវីដេអូក្រោយទៀតបាទ